ទស្សនវិជ្ជានីតិមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាជាតិក្នុងនោះ FFC បានប្រកាសកាលបរិច្ឆេទថ្មីសម្រាប់ 3 ប្រកួតរបស់ក្រុមកម្ពុជាក្នុងការប្រកួតវគ្គជម្រុះ FIFA World Cup ឆ្នាំ 2022 នៅ Qatar សហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលហៅកាត់ថា FFC នៅព្រឹកថ្ងៃទី 12 ខែមីនានេះបានបង្ហាញកាលបរិច្ឆេទថ្មី 3 ប្រកួតចុងក្រោយរបស់ក្រុមជម្រុះជាតិកម្ពុជាក្នុងការប្រកួតវគ្គជម្រុះពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup Qatar ឆ្នាំ 2022 វគ្គជម្រុះជុំទី2ប្រចាំពូលស៊ីហើយបន្ទាប់ពីការប្រកួតនេះត្រូវបានលើកពេលជាច្រើនដងដោយសារបញ្ហាកូវីដ-19 ចំពោះការប្រជែងថ្មីនៃការប្រកួតសេសសល់របស់ក្រុមគូប្រេកម្ពុជាក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោកនេះរួមមាននៅថ្ងៃទី3ខែមិថុនាឆ្នាំ2026កម្ពុជាត្រូវជួបក្រុមជម្រុះជាតិបារាំងខណៈនៅថ្ងៃទី7ខែមិថុនាឆ្នាំ2026ដូចគ្នាកម្ពុជាត្រូវបន្តជួបក្រុមអ៊ីរ៉ាក់និងការប្រកួតនៅថ្ងៃទី11ខែមិថុនា កម្ពុជាត្រូវបន្តជួបក្រុមជម្រើសជាតិអ៊ីរ៉ង់ប៉ុន្តែទីតាំងនិងម៉ោងការប្រកួតសហព័ន្ធនឹងបញ្ជាក់តាមក្រោយបន្ទាប់ពីទទួលបានព័ត៌មានជាផ្លូវការគូបញ្ជាក់ថាការប្រកួតវគ្គជម្រុះពានរង្វាន់ FIFA World Cup Qatar ឆ្នាំ 2022 ត្រូវបានពន្យាពេលជាងមួយឆ្នាំមកហើយខណៈមុនកាលកំណត់បរិច្ឆេទថ្មីប្រកួតនាអំឡុងខែមិថុនាការប្រកួតនេះគ្រោងពន្យាពេលមកប្រកួតនាខែមីនាឆ្នាំ 2021 នេះតែដោយសារស្ថានភាពជំងឺកូវីដ-19ក្នុងតំបន់អាស៊ីក៏ដូចជាពិភពលោកមានការរីករាលដាលកាន់តែខ្លាំងនោះ សហព័ន្ធបាល់ទាត់ពិភពលោកដែលហៅកាត់ថា FIFA ក៏បានសម្រេចលើកការប្រកួតជាបន្តបន្ទាប់រហូតដល់ខែមិថុនាខាងមុខតែម្ដងសម្រាប់បេសកកម្មនេះមុនផ្អាកការប្រកួតបណ្ដោះអាសន្នក្រុមគូប្រីកម្ពុជាបានឆ្លងកាត់ 5 ប្រកួតមកហើយដោយទើបរកបានមួយពិន្ទុប៉ុណ្ណោះបន្ទាប់ពីប្រកួតស្មើជាមួយក្រុមហុងកុង 1-1 ចាញ់ក្រុមភ្នៀវបារ៉ែន 1-0 ចាញ់ក្រុមម្ចាស់ផ្ទះអ៊ីរ៉ង់ 14-0 បន្តចាញ់ក្រុមភ្នៀវអ៊ីរ៉ាក់ 4-0 នឹងចុងក្រោយប្រកួតចាញ់ក្រុមហុងកុងក្នុងចំនួនជើងទី 2 ដោយលទ្ធផល 2-0 នៅក្រៅទឹកដីបច្ចុប្បន្នក្រុមអ៊ីរ៉ាក់កំពុងឈរនៅកំពូលតារាងពូលស៊ី ដោយមាន 11 ពិន្ទុតាមពីក្រោយដោយក្រុមបារ៉ែនដែលរកបាន 9 ពិន្ទុក្នុងដៃ